វិស័យធ្វើដំណើរនិងទេសចរណ៍ពិភពលោកនឹងស្ទុះងើបឡើងវិញនៅឆ្នាំ2023ប្រឹក្សាធ្វើដំណើរនឹងទេសចរពិភពលោក WTTC បានឲ្យដឹងនៅថ្ងៃប្រហស្សថាវិស័យធ្វើដំណើរនឹងទេសចរពិភពលោកត្រូវបានព្យាករថានឹងវិលត្រឡប់ទៅរកកម្រិតមុនពេលមានការរីកដុះដាលជំងឺ COVID-19 នៅឆ្នាំ2023ហើយនឹងកើនឡើងក្នុងអត្រាមួយដែលនឹងលើសពីកំណើនផលិតផលក្នុងសុខសរុប GDP ពិភពលោកនេះបើយោងតាមទីភ្នាក់ងារព័ត៌មាន Reuters ទីភ្នាក់ងារព័ត៌មាន Reuters បានរាយការណ៍ថានៅក្នុងរបាយការណ៍មួយដែលបានចេញផ្សាយក្នុងអំឡុងសន្និសីទនៅទីក្រុងម៉ានីលារបស់ខ្លួនក្រុមប្រឹក្សា WTTC រំពឹងថាឧស្សាហកម្មធ្វើដំណើរនឹងទេសចរនឹងមានអត្រាកំណើនជាមធ្យមប្រចាំឆ្នាំ 5.8% ពីឆ្នាំ2022ដល់ឆ្នាំ2032ធៀបនឹងអត្រាកំណើន 2.7% នៃផលិតផលក្នុងសុខសរុបរបស់ពិភពលោកនិងបង្កើតការងារថ្មីបានចំនួន126លានកន្លែងក្នុងឆ្នាំ2019វិស័យទេសចរមានចំនួន 1% នៃផលិតផលក្នុងសុខសរុបនិងការងារសកលប៉ុន្តែជំងឺរាតត្បាតបានបំផ្លាញឧស្សាហកម្មដែលមានទឹកប្រាក់ 9.6 ពាន្លីនដុល្លារនេះដែលកាត់បន្ថយតម្លៃទិន្នផលរបស់ឧស្សាហកម្មនេះពាក់កណ្ដាលនិងធ្វើឲ្យមនុស្ស62លាននាក់គ្មានការងារធ្វើដោយអំពាវនាវឲ្យរដ្ឋាភិបាលទាំងអស់បើកព្រំដែនឡើងវិញលោកស្រី Julia Simpson ប្រធាន WTTC ថ្លែងថាការស្ទុះងើបឡើងវិញនឹងក្លាយជាពន្លឺដែលនឹងចែងចាំងឡើងវិញយ៉ាងខ្លាំងក្លាកត្តានេះអាស្រ័យទៅលើការបើកទ្វារឡើងវិញរបស់ប្រទេសចិនគោលនយោបាយ COVID Zone របស់ប្រទេសចិននិងការបិទគប់នានាបានរំខានដល់ពាណិជ្ជកម្មពិភពលោកនិងការធ្វើដំណើរក្នុងស្រុកនិងអន្តរជាតិផលិតផលក្នុងស្រុកសរុប GDP របស់ឧស្សាហកម្មធ្វើដំណើរនិងទេសចរត្រូវបានគេមើលឃើញថាកើនឡើងដល់ទៅ 8.35 ពាន់លានដុល្លារនៅឆ្នាំនេះនិង 9.6 ពាន់លានដុល្លារក្នុងឆ្នាំ2023ដែលជាការវិលត្រឡប់ទៅកាន់កម្រិតមុនការរីកដុះដាលជំងឺ COVID-19 ក្រុមប្រឹក្សា WTTC បានបានដឹងទៀតថាការងារទេសចរត្រូវបានគេព្យាករថានឹងងើបឡើងវិញដល់ទៅ300លានកន្លែងក្នុងឆ្នាំនេះនិង324លានកន្លែងក្នុងឆ្នាំ2023ពោលគឺជិតស្មើនឹង333លានកន្លែងដែលធ្លាប់ទទួលបានកាលពីឆ្នាំ2019ក្រុមប្រឹក្សា WTTC បានបន្តថានៅក្នុងតំបន់អាស៊ី Pacific GDP របស់សហកម្មប្រទេសសហរដ្ឋអាមេរិកទំនងជានឹងកើនឡើងដល់ទៅ 3.4 ត្រីលានដុល្លារក្នុងឆ្នាំ2023ដែលលើសពី 3.3 ត្រីលានដុល្លារដែលទទួលបានក្នុងឆ្នាំ2019